ស្រីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE ទាំងអស់គ្នាបាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបលេង TikTok ដើម្បីកុំឲ្យអស់លុយច្រើនបាទគឺយើងអាច save អ៊ីនធឺណិតរបស់យើងបាទកាត់បន្ថយនៃការប្រើប្រាស់អ៊ីនធឺណិតយើងអស់ច្រើនបាទទោះយើងផុសរូបក៏យើងមើលវីដេអូផ្សេងក៏ដោយយើងអាច save វីដេអូរបស់យើងបាទគឺយើងអាចកាត់បន្ថយអ៊ីនធឺណិតរបស់យើងកុំឲ្យអស់ច្រើនពេកបាទអញ្ចឹងឥឡូវយើងចូលទាំងអស់គ្នាចូលទៅក្នុង TikTok របស់យើងមកបាទយើងចូលនៅក្នុង TikTok របស់យើងមកអញ្ចឹងបងប្អូនទាំងអស់គ្នាអាចលេងតាមនឹងបានបាទគឺបងប្អូនអាចកាត់បន្ថយបានបាទកុំឲ្យអស់លុយអ៊ីនធឺណិតច្រើនអញ្ចឹងបងប្អូនចូលនៅកន្លែង profile របស់យើងមកបាទកន្លែង profile របស់យើងបន្ទាប់មកបងប្អូនចូលនៅកន្លែង tray 3នេះបងប្អូនទាំងអស់គ្នាបាទកន្លែង tray 3នៅខាងលើគេនេះបាទយើងចុចពីលើវាមកបន្ទាប់មកបងប្អូនទាំងអស់គ្នាយកពាក្យថាបាទ setting and privacy អូខេបន្ទាប់ពីចូលមកដល់កន្លែង setting and privacy នេះហើយបងប្អូនទាំងអស់គ្នាអូសចុះមកខាងក្រោមរកពាក្យមួយដែលមានឈ្មោះថា data save បាទបងប្អូនទាំងអស់គ្នាអញ្ចឹងយើងអូសចុះមកខាងក្រោមមកបងប្អូនទាំងអស់គ្នាបាទនេះ data saver អញ្ចឹងបាទ data saver គឺបងប្អូនទាំងអស់គ្នាបើកកម្មវិធីនឹងមកឥឡូវយើងចុចពីលើវាមកបាទបន្ទាប់មកបងប្អូនទាំងអស់គ្នាបើកកន្លែងនេះមកបាទចុចពីលើវាដើម្បីបើកអញ្ចឹងពេលបងប្អូនទាំងអស់គ្នាបើកកន្លែងហ្នឹងគឺវាអាចនឹងកាត់បន្ថយបាទកាត់បន្ថយនៅការមើលដូចជាបងប្អូនអាប់ឡូតវីដេអូឬក៏បងប្អូនមើលអីផ្សេងហ្នឹងគឺវាអាចកាត់បន្ថយមេតែធ្វើឲ្យអ៊ីនធឺណិតរបស់បងប្អូនហ្នឹងគឺអត់សូវអស់ទេបាទអញ្ចឹងវាអាចកាត់បន្ថយនៅការចំណាយអ៊ីនធឺណិតរបស់បងប្អូនបានច្រើនអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចចូលមកបើកនៅកន្លែងកម្មវិធីមួយហ្នឹងវាពិតជាងាយស្រួលមែនទែនហើយវាក៏ល្អសម្រាប់យើងដែលចូលចិត្តលេង TikTok ផងដែរបងប្អូនទាំងអស់គ្នាអញ្ចឹងហើយវីដេអូមួយនេះក៏មានតែប៉ុណ្្នឹងដែរខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាបានកំពុងតែទស្សនាវីដេអូរបស់ខ្ញុំមួយនេះកុំភ្លេចជួយចុច Subscribe និងដាក់រូបកន្ទឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ